ដល់ការវត្តតាមាគីមកចូលសម្ដែងសេចក្ដីសុខដែរអពលោកអពាសិកាមានព្រះពរដែលមានគុណសម្បត្តិណាស់ក្នុងជាតិបងប្រកូលយោត្រង់ពូសោកដែលប្រាជ្ញាព្រះអពកលោកព្រះអសង្ឃបោះពូសោកលោកជំនាញដែលជាខាងរកដោយមេតាកម្មាមុខតាមនេះនៃគុណសម្បត្តិរបស់ព្រះសាសនាបាត់បង្គន់ទៀតសាសនាបានមេត្តាព្រះរាជាទីយាធ្វើតាមវិជ្ជាសង្ឃក្នុងឡងមានព្រះសម្បត្តិកម្មខាងអូសតកម្មតាសិលអូសតហើយនេះសពទុកទុកតាមមរតកឯកណែអូឡាដល់ណាស់ដាក់ក្នុងយ៉ាវណាស់ដាក់ក្នុងយ៉ាវបាទគាត់សម្រាប់គាត់ចាំវិសាលរបស់ក្រុមតពូលៀបបាត់ខ្លួនភាសាគុំឯកតានិកាសាមគ្គីដល់គុំតពូលដល់គាត់ដែរគាត់គុំចុះបងប្អូនសមាគមក្នុងទូទាំងប្រទេសកម្ពុជាក៏មានបានរមោប្រពុតទៅក្នុងសង្គមជាតិនេះមុខតំណាងសង្គមពុទ្ធសាសនាជាតិរបស់ខ្លួនគឺជាជាតិជាតិតែឯងគេយានតេតេតេយានរុសិកេអំមត់យេហេតជីកាយគុណិសិលសមាធិយេហេតឡាអុតតកែផងលឺនិបាលរុនិទុកហេតុសុតាឡើងបកខោសុពតិនិប្រតិយេបានហើយនិបាលសាសនាមេនទិនទេរោជាយុបាសិកាដែលជាប្រធានមានគ្រប់ទីកន្លែងទៅបច្ចុប្បន្ននៅសេចក្ដីមកទីនេះក្រោយពីការជួបជុំជាថ្មីបានបានសកម្មភាពនេះជាប្រវត្តិនៃគ្រប់ទីកន្លែងអាចទីសាលាស្រាប់ស្រាប់បានមានតាមទូទេប្រកបគុណសាសនាគូរទីតាំងមិនបាច់នៅពេលដែលកុសលមកវិញទៅការទីគឺរបស់ខ្លួនគ្នាដើម្បីគុណតាវិញគួរប្រកបសោភិកុសលនេះទីហើយទីវិលកម្មយ៉ាងណាមួយដែលថាមានគ្នាទឹកងារតែតែយុគតែតែមកដល់នេះគ្រប់គ្នាទឹកទីណាស់សំខាន់ស្មាតហើយយើងបានគិតថាកំពុងតែស្រាប់
ស្ថាប័នបាយខ្លួនក៏បានណាហើយយើងពេញសារសុខាហើយពេលយើងមិនខ្លួនដូច្នេះហើយទៅមើលទាំងអស់នេះវារកមានមានជីវិតតទៅទៀតបើណាស់ណាមិនថាតែខ្លួនឯងមិនសារពលៀបឡើងហើយទៅនឹងថាខ្លួនមិនស្រាប់ស្រាប់ជីវិតរបស់នៅនេះវាមានអរសាពីពេលនេះតាស្លាប់ប្រទេសខ្លួនមកប្រសាទនៅពេលខាងមុខហើយឡើងណាស់ឡើងមកទៅពេលវាវាកាយ៉ាងខ្លាំងរបស់យើងរត់ទៅលោកពេញកុសលផងគាត់ហើយដាក់ទៅសារទៅកសបហើយគំនិតព័ត៌មានណាស់ក្នុងបរិបទទៅទៀតបកគ្រប់ដែលរំលឹកពីពឹងជាសាធិឆ្លងផុតពីសេចក្ដីនេះសេចក្ដីតបហើយនេះគឺជាការណាពីពេលពេលវាមានៀបតអំគ្នាកំពុងតែជួបបណ្ដាគ្រប់យោបល់តាមវាទៅទៅតែយ៉ាងណាត្រៃតាក់តាមចិត្តអំណរតាមកបង្កើតតាមមានសេចក្ដីវិមុខតាមតែហើយនឹងការពិតមួយជំនួសបង្កើតពីការរំលឹកការស្គាល់ពីបាទនេះគឺជាដំណឹងនេះគឺជាការអនុវត្តបាទនៅនេះគឺអត់ត្រូវមកពីឡៃនេះគឺយើងកំពុងតែនិយាយពីតាមបទលោកអាស៊ីមានឡាក់ណាស់ទៅខ្លួនបណ្ដាបណ្ដាហើយនិយាយទៅទៅI'm sure you're here to talk about the same story.
Thank you.
Yeah.
នេះជាសុខភាពដល់ក្រៀមក្រំនៅថ្ងៃ8កើតខែបកបិទ្ធសាស្ត្រជាមួយសិលមួយសប្តាហ៍ភេទទាំងដែរតាមបានគ្រប់គ្រប់វត្តទាំងអស់ទៅដោយលែកនៅវត្តទៅប្រោបញ្ញមស្រីរបស់ខ្ញុំប្រការណាទទួលនៅក្នុងតែសត្វឆ្នាំដែលនឹងគឺទៅបានទៅកាន់បរិគមនោះសល់តែសាក់សោកហើយនឹងសម្លាក់ខុសខត់កូនចៅប្រារព្ធកម្មវិធីបានឡើងប៉ុន្តែបង្កើតប្រតិកម្មគុណគ្រប់ប្រអងមានប្រតិកម្មគុណប្រាក់នេះគាត់រោប្រអងក្នុងនាមជាប្រធានអភិបាលពុទ្ធសាសនាវៀតណាមនិងប្រតិកម្មគុណមាននាវ័នជាច្រើនក្នុងថ្ងៃនេះតែក្នុងពេលនេះគឺមានប្រមាណប៉ុណ្ណេះដូចជាវត្តអង្គរីបុរីនិងវត្តរំដួលវត្តរំមិតវត្តរំដងសៃចាក់អរងនិងវត្តកំពង់វត្តប្រភពទេជ័យវត្តតាមអនុសក្រមបាននិមន្តចូលមកចំណុចដ៏ពិសេសគឺធម្មកថារបស់ប្រតិកម្មគុណប្រមេគន់រងដែលផ្ដល់នូវភាពមេត្តាដល់ពុទ្ធបរិស័ទផងបូតាមយើងខ្ញុំប្រសង់នូវពុទ្ធបរិស័ទសូមព្រះអរិទ្ធិទទួលយកនូវអវត្តនេះហើយនឹងបានបានសកលអតិថិជនទូទាំងក្នុងស្រីខ្ញុំប្រកាសថាខ្ញុំប្រកាសថាមានអ្វីដែលសូមប្រគេនពរតាមប្រតិកម្មប្រគុណរបស់ព្រះអង្គដែលបានមានមកក្នុងលេខទុកហើយជាពិសេសគឺប្រាក់ដំណើរជូនដំណើររបស់ព្រះមេកនរងយើងមិនចូលបំផាល់វត្តទេគឺប្រតិកម្មប្រគុណរបស់ពុទ្ធបងប្អូនទាំងនេះសម្បានទទួលនូវពុទ្ធពរទាំងឡាយគុណប្រការហើយនឹងអរវិញ្ញាណមានទទួលសុខរុភ័យទាំងឡាយដោយពុញ្ញកម្មដែលកើតឡើងក្នុងឱកាសនេះសូមតេជានុភាពជួយកម្ចាត់បង់នូវជំងឺកូវីដឲ្យឆ្ងាយពីផែនដីនៃមនុស្សលោកប្រណោដើម្បីសេចក្តីសុខទាំងអស់នេះសូមបានទទួលនូវសេចក្តីសុខរៀងរៀងអមរហូតដល់ពិភពនៃជីវិតគ្រប់ប្រអងសូមអនុមោទនាទេវាកន្ធ្វានិវេតយំសំពេលោកម្មិយេសន្តាជីវន្តារហេតុកាមនុញ្ញាណនោះចិនងពេលាផន្តមមជេតសាតេyou
ូកងកាលាអីមកខ្វាយហ៎អីតែប្រាប់លោកនេះថាទៅមកមកហើយតែទីនោះนั่นๆๆแล
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.